រឿងកូឡាបៃលិនគឺជាស្នាដៃអក្សរសិល្ប៍ទំនើបបែបប្រលោមលោកមនោសញ្ចេតនាដែលបានប្រសូតឡើងក្រោមទឹកដីដ៏ប៉ិនប្រសប់របស់អ្នកនិពន្ធដ៏ល្បីនាសតវត្សរ៍ទី20គឺលោកញុកថែមស្នាដៃនេះបានទាញការនិយមរាប់អាននិងការពេញចិត្តពេញថ្លើមពីសំណាក់ប្រជាជនខ្មែរគ្រប់ស្រទាប់វណ្ណៈជាមួយនឹងទេពកោសលរបស់អ្នកនិពន្ធដែលលាតត្រដាងឲ្យឃើញអំពីការតស៊ូពុះពារប្រកបដោយភាពអំណត់មិនព្រមចុះញោមនឹងវាសនាកំសត់អនាថានៃទូអង្គចៅចិត្ររហូតទទួលបានឧត្តមភាពជីវិតគឺខ្លាយជាកូនប្រសារលោកលួងរតនសម្បត្តិដែលជាអ្នកមានស្ទុកស្ដំនៅខេត្តបៃលិនស្ថិតនៅក្នុងតំបន់នេះហើយទើបក្រសួងអប់រំយុវជននិងកីឡាជាពិសេសក្នុងពេលបច្ចុប្បន្ននេះបានបញ្ចូលរឿងកូឡាបៃលិនទៅក្នុងកម្មវិធីសិក្សានៅមជ្ឈមសិក្សាបឋមភូមិសម្រាប់ជំនួយស្មារតីដល់យុវជនឲ្យចេះទទួលខុសត្រូវពីបញ្ហាជីវិតរឿងកូឡាបៃលិននេះនិពន្ធដោយលោកញុកថែមត្រូវបានបោះពុម្ពឡើងវិញដោយក្រសួងអប់រំយុវជននិងកីឡានៅឆ្នាំ2001តាក់ទងជាមួយនឹងប្រវត្តិនៃនិពន្ធលោកញុកថែមកើតនៅថ្ងៃទី22ខែមិថុនាឆ្នាំ1903នៅឃុំស្វាយប៉ោស្រុកសង្កែខេត្តបាត់ដំបងបិតាលោកឈ្មោះញុំរីមាតាឈ្មោះហៀជាកសិករនៅភូមិអូតាគីឃុំជ្រៃខេត្តបាត់ដំបងឆ្នាំ1913លោកបានចូលរៀននៅវត្តពោវៀលស្រុកសង្កែខេត្តបាត់ដំបងក្នុងសំណាក់អាចារ្យសូនរៀនវិន័យក្នុងដំណាក់លោកគ្រូសូតអ៊ីវទូចឆ្នាំ1918លោកបានបួសជាសាមណេរឆ្នាំ1919លោកបានបន្តការសិក្សានៅទីក្រុងបាងកកប្រទេសថៃឆ្នាំ1921ដល់ឆ្នាំ1923ជាប់សញ្ញាបត្រកម្មសិក្សាជាន់ត្រីតូឆ្នាំ1924លោកបានបំពេញឧបសម្បទាជាភិក្ខុឆ្នាំ1927ដល់ឆ្នាំ1930និមន្តមកទីក្រុងភ្នំពេញវិញដោយចូលធ្វើជាសមាជិកគណៈកម្មការប្រែព្រះត្រៃបិដកឆ្នាំ1936លោកបានលាចាកសិក្ខាបទមកជាគ្រហស្ថឆ្នាំ1938លោកធ្វើការនៅក្នុងព្រះរាជបណ្ណាល័យកម្ពុជាឆ្នាំ1945លោកធ្វើជាសាស្ត្រាចារ្យនៅសាលាគិរុវិជាឆ្នាំ1946លោកធ្វើការនៅវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតព្រមទាំងជាសាស្ត្រាចារ្យនៅវិទ្យាល័យព្រះស៊ីសវត្តឆ្នាំ1956លោកសុំផ្លាស់ទៅធ្វើជាសាស្ត្រាចារ្យនៅវិទ្យាល័យព្រះមនីវងខេត្តបាត់ដំបងឆ្នាំ1958លោកបានផ្លាស់មកធ្វើការនៅវិទ្យាស្ថានជាតិគរុកសលនៅទីក្រុងភ្នំពេញក្នុងឋានៈជាសាស្ត្រាចារ្យផងនិងជាអ្នកស្រាវជ្រាវឯកសារអក្សរសាស្ត្រខ្មែរផងចំពោះអភិបាលពីនិងមរណភាពរបស់លោកញុកថែមយើងប្រមាណដឹងច្បាស់ទេស្នាដៃសំខាន់សំខាន់របស់លោកគឺរឿងកូឡាបៃលិនបោះពុម្ពឆ្នាំ1946ឬក៏1943រឿងមហាវេស្សន្តរជាតករឿងបិសាចស្នេហាបោះពុម្ពនៅឆ្នាំ1942ពុទ្ធប្រវត្តិសង្ខេបប្រជុំពុទ្ធភាសិតឯសហរត្រីពលឺអាស៊ីទ្វីបបញ្ញាសច្ចាដកសង្ខេបភាគ1ភាគ2ជាតិសាសនាព្រះមហាក្សត្រនិងមានស្ថាបត្យមួយចំនួនទៀតតកតនការកំណត់តៃគឺពុំមានភាពច្បាស់លាស់ឡើយគ្រាន់តែដឹងថាអ្នកនិពន្ធនៅឆ្នាំ1936ឬឆ្នាំ1943ដោយមិនដឹងមួយណាប៉ិតប្រកាសឡើយតកតោជាមួយនឹងសង្គមបរិយាកាសដំណើររឿងនេះស្ថិតនៅក្នុងសម័យកាលមួយដែលប្រទេសកម្ពុជាស្ថិតនៅក្រោមរបបអាណានិគមនិយមបារាំងពីឆ្នាំ1863ដល់ឆ្នាំ1953ក្នុងសម័យកាលនោះអសរសាស្ត្រជាតិបានទៅជ្រកកោនតាមវត្តអារាមដែលមានព្រះសង្ឃជាអ្នកថែរក្សាព្រឹត្តិការណ៍សំខាន់មានដូចជាប្រទេសកម្ពុជាស្ថិតនៅក្រោមរបបអាណានិគមនិយមបារាំងមានជនជាតិភូមាជនជាតិកូឡារកស៊ីជីកត្បូងនៅបៃលិនមានការនាំត្បូងចេញទៅលក់នៅប្រទេសភូមាចិនយួននិងបារាំងនៅជនបទមានអំពើចោរកម្មនិងប្លន់ប្រដាប់អាវុធជារឿយៗយើងខ្ញុំសូមសង្ខេបរឿងកូឡាបៃលិនដូចតទៅតាជើមជាជនចំណាស់ជរាម្នាក់នៅភូមិស្វាយប៉ោខេត្តបាត់ដំបងហើយគាត់ជាបរិសុទ្ធពោះម៉ាយមានតែកូនចំឡោះម្នាក់គឺចៅចិត្តជំងឺប្រចាំកាយបានធ្វើឲ្យតាជើមទ្រុឌទ្រោមទៅជាលំដាប់ហើយក៏ត្រូវមច្ឆរាជឆក់យកជីវិតគាត់ទៅ
ទោះបីជាចាចិត្តខំរកគ្រូពេទ្យមកព្យាបាលយ៉ាងណាក៏ដោយតាចើមគ្មានបានទុកអ្វីឲ្យបុត្រជាទីស្រឡាញ់ក្រៅពីបណ្ណាមមួយឃ្លាជាពុទ្ធភាសិតថាអត្តហេអត្តណោនិថោខ្លួនត្រូវទីពឹងខ្លួននោះឡើយចៅចិត្តរស់នៅកណ្ដោយកណ្ដែងកណ្ដាលមហាទុក្ខទើបលោកគ្រូពេទ្យស្អាតបានជួយយកអាសាដោយធ្វើសម្បត្តិឲ្យចៅចិត្តកាន់យកទៅសុំការងារធ្វើនៅឯគេហដ្ឋានលោកលួងរដ្ឋសម្បត្តិដែលជាមីរបស់ខ្លួននៅស្រុកបៃលិនចៅចិត្តកាន់សម្បត្តិលោកគ្រូពេទ្យស្អាតធ្វើដំណើរមកដល់ស្រុកបបៃលិនដោយទុកក្រៀមក្រំពេលទៅដល់ផ្ទះលោកលួងរតនសម្បត្តិចៅចិត្តក៏ចូលទៅសំពះសួរដោយសេចក្តីគោរពរួចជូនសម្បត្តិទៅលោកព្រមទាំងពណ៌នារឿងរ៉ាវដោយសពគ្រប់គ្រានោះឯងខុននារីជាបុត្រីតែម្នាក់របស់លោកលួងរតនសម្បត្តិបានមកឈោះចិត្តបិតាដោយរឹកពីឆ្មាំងឆ្មៃរួចសម្លឹងទៅចៅចិត្តហើយលាន់មកថាចៅចិត្តស្គមដោយមនុស្សញៀនអាភៀនមិនអាចជីកដីបានទេចៅចិត្តកំសត់បានតបវិញថាមនុស្សត្រង់គេមិនដែលសង្កត់ថាជាមនុស្សល្ងង់ទេអែមនុស្សស្គមគេមិនសង្កត់ថាជាមនុស្សខ្សោយដែរកាលបើឮសម្ដីចៅចិត្តបែបនេះខុននារីខឹងជាខ្លាំងជាហេតុធ្វើឲ្យលោកលួងរតនសម្បត្តិលួងចិត្តកូនស្រីហើយនាងក្រមុំរូបស្រស់មានការអអន់ស្រពន់ចិត្តជាខ្លាំងជាមួយកំឡោះអនាថានេះលោកលួងរតនសម្បត្តិក៏យល់ព្រមឲ្យចៅចិត្តធ្វើជាកម្មករជីកត្បូងនៅផ្ទះរបស់លោកទៅនៅរាត្រីមួយចៅចិត្តបានច្រៀងបទយុវាភិរម្យនៅក្នុងខ្ទមរបស់ខ្លួនធ្វើឲ្យខុននារីដែលចុះមកកំសាន្តក្នុងសួនច្បារឬសូរពីរោះពេកទ្រាំមិនបានព្រមទាំងចូលទៅសួរនាំរឿងរ៉ាវផ្សេងៗហើយយុវជនចិត្តក៏បបួលខុននារីទៅអង្គុយក្នុងសួនជជែកគ្នាពីនេះពីនោះមិនចេះចប់ជួនក៏ត្រូវគ្នាជួនក៏ខុសចិត្តគ្នាតែពោពេញទៅដោយមនោសញ្ចេតនាក្រំពលឺប្រច័ននាពេលរាត្រីលោកស្អែកឡើងចៅចិត្តក៏ចេញទៅជិះត្បូងដោយធម្មតាប៉ុន្តែគប់ជួនជាចៃដន្យល្អចៅចិត្តក៏ជួយរវៃរថយន្តតាសុនបានឆេះរួចក៏បើករថយន្តជំនួសតាសុនជូនលោកលួងអត្រាសម្បត្តិនិងខុននារីទៅទទួលលោកបលាត់ស្រុកនៅឯស្រុកសង្កែខេត្តបាត់ដំបងក្នុងការជូនដំណើរចៅវាយទៅស្រុកសង្កែនេះចាស់ចិត្តមិនមានកិច្ចការអ្វីក្រៅពីធ្វើជាអ្នកបើកបររថយន្តនិងកាន់កន្ត្រកដើរតាមខុននារីទៅទិញអីវ៉ាន់ឯផ្សារនោះឡើយលុះទិញអីវ៉ាន់រួចហើយខុននារីក៏នាំចាស់ចិត្តមកទទួលលោកលួងរតនសម្បត្តិនិងលោកបាឡាត់នៅឯស្រុកសង្កែហើយវើទៅបៃលិនវិញដល់កណ្ដាលផ្លូវរថយន្តក៏ខូចបណ្ដាលឲ្យមានការទាស់តែងខ្វែងសន្ធិគ្នាខ្លះរវាងបាឡាត់ស្រុកនិងចៅចិត្តព្រោះម្នាក់ៗសុទ្ធតែមានការប្រច័ណ្ឌទៅលើសម្រាប់នាងខុននារីនៅក្នុងរត្រីកាលដ៏សានសាច់ច្រងំនីកណ្ដាលព្រៃចៅចិត្តនឹកតូចចិត្តនឹងវាសនាខ្លួនណាស់ដែលកាត់មកជាអ្នកក្រមានឋានៈតូចទាបបែជាចង់ឈោងចាប់ផ្កាយលើមេឃព្រមទាំងដឹងសុភិសដ្ឋាដៃខ្លីកំតោងខ្លួនទាបកំឈោងស្រវ៉ាអោភ្នំនៅពេលដែលកំពុងតែស្លងអារម្មណ៍ស្រាប់តែនាងខុននារីមកដល់កន្លែងដែលចៅចិត្តកំពុងអង្គុយយាមខុននារីនឹងចៅចិត្តអង្គុយសន្ទនាគ្នានៅរឿងរ៉ាវផ្សេងផ្សេងរហូតដល់រឿងស្នេហាអស់វេលាយ៉ាងយូរទើបចៅចិត្តប្រាប់ខុននារីឲ្យទៅដេកគ្រាន់តែខុននារីរៀបចំបោះជំហានចេញពីកន្លែងនោះភ្លាមស្រាប់តែមានឧបទ្ទហេតុមួយកើតឡើងគឺពួកចៅបានចូលមកប្លន់ឲ្យបាញ់កំភ្លើងយ៉ាងខ្ទរខ្ទារអ្នកទាំងប្រមាណបានរត់ពួនអស់គ្មានសល់គឺមានតែចៅចិត្តម្នាក់ប៉ុណ្ណោះដែលនៅបាញ់តទល់ជាមួយចៅយ៉ាងអង់អាចដោយសារតែគ្រាប់កំភ្លើងសល់តែមួយគ្រាប់ចៅចិត្តប្រាប់ឲ្យខុននារីរត់ពួនព្រមទាំងសារភាពពីសេចក្តីស្នេហារបស់ខ្លួនចំពោះនាងខុននារីទៀតផងឯនាងខុននារីវិញក៏បានឆ្លើយតបទៅចៅចិត្តថានាងក៏ស្រឡាញ់ចៅចិត្តដែរគ្រាន់តែខុននារីពួនក្រាបអែបអោនក្បែរគល់ស្រឡៅធំមួយរួចមកស្រាប់តែចៅបាញ់ត្រូវចៅចិត្តញៀងឮសូរសម្លេងចៅចិត្តស្រែកល្វើយល្វើយហើយក៏សន្លប់បាត់ស្មារតីគ្រោះមហន្តរាយក្នុងព្រៃនិរត្រីនោះមិនបានធ្វើឲ្យជនណាម្នាក់ស្លាប់បាត់បង់ជីវិតឬបាត់បង់ទ្រព្យសម្បត្តិនោះទេព្រោះតាសុនដោយបាត់លោកលងរដ្ឋសម្បត្តិយុពេកក៏បានបើករថយន្តទៅរកតាមដល់កណ្ដាលព្រៃហើយដេញចៅព្រៃឲ្យរត់ខ្ចាត់ខ្ចាយអស់ក្រោយមកគេក៏ដឹកចៅចិត្តយកមកព្យាបាលនៅគេអាឋានលោកលួងរតនសម្បត្តិពេលដែលចៅចិត្តបានជាសះស្បើយយុវជនយើងក៏បន្តសកម្មភាពនៃសេចក្តីស្នេហាតទៅទៀតតទៅដឹងចិត្តថ្លើមនារីសម្លាញ់ចិត្តយ៉ាងច្បាស់
ក្រោយមកទៀតចៅចិត្តត្រូវបានលោកលួងរតនសម្បត្តិផ្ដល់ការងារឲ្យមើលការខុសត្រូវលើកម្មករចំនួនលោកថ្ងៃមួយលោកបាឡាត់បាននាំតកែផាន់ទៅរកទិញត្បូងពេជ្រនៅគេហដ្ឋានលោកលួងរតនសម្បត្តិពេលដែលលោកលួងរតនសម្បត្តិនិងចៅចិត្តនាំតកែផាន់ទៅមើលការជីកត្បូងនៅឯឥណ្ឌូលោកបាឡាត់ដែលនៅចាំផ្ទះអាណោវិញបាននិយាយប្រាប់ដងសុំសេចក្តីស្នេហាពីនាងខុននារីតែនាងមិនព្រមលោកបាឡាត់ក៏សម្លុតគំរាមនិងចាប់រំលោភនាងខុននារីយ៉ាងសាហាវព្រៃផ្សៃតែពុំបានសម្រេចព្រោះជួនពេលនោះចៅចិត្តក៏បានមកដល់ព្រមទាំងដាល់លោកបាឡាត់ដួលជាហេតុធ្វើឲ្យលោកបាឡាត់មានការអាម៉ាស់មុខជាខ្លាំងថៅកែផាន់បាននាំលោកបាឡាត់ស្រុកត្រឡប់ទៅផ្ទះវិញទាំងក្តីមងសៅលុះយប់ឡើងលោកបាឡាត់និងថៅកែផាន់ព្រមទាំងបាក់ពួកនាំគ្នាមកប្លន់ផ្ទះលោកនួនរតនសម្បត្តិមួយលើកទៀតប៉ុន្តែពួកចោរទាំងអស់នោះត្រូវបានពួកកម្មកររបស់លោកនួនរតនសម្បត្តិបាញ់ស្លាប់ខ្លះរវល់ខ្លះចំណែកលោកបាឡាត់និងតកែផាន់ត្រូវចៅចិត្តបាញ់សម្លាប់ក្នុងគ្រានោះទៅលោកបានសុខសប្បាយនិងបានវេលាល្អហើយលោកនួនរតនសម្បត្តិក៏បានរៀបចំអភិវិពាចៅចិត្តនិងខុននារីយ៉ាងអធិកអធមនៅចំពោះមុខភ្ញៀវជាអ្នកចំនួនត្បូងគ្រប់ជាតិសាសន៍រមៀនភូមិបារាំងចិនយួនគូស្វាមីភរិយានេះបានរួមរស់ជាមួយគ្នាដោយសេចក្តីសុខសាន្តក្រៃលែងបង្កើតបានជាកូនពូលជាចៅតរៀងមកនៅក្នុងរឿងកូឡាបបៃលិននេះមានតួអង្គសំខាន់ៗមួយចំនួនដូចតទៅតាជើមគឺជាឪពុករបស់ចៅចិត្តចៅចិត្តជាកូនប្រុសតូរបស់តាជើមលួងរតនសម្បត្តិជាថៅកែត្បូងនៅបៃលិនខុននារីជាកូនស្រីតូលរបស់លោកលួងរតនសម្បត្តិលោកបាឡាត់ជាបាឡាត់ស្រុកសង្កែខេត្តបាត់ដំបងតាសុនជាអ្នកបើករថយន្តឲ្យលោកលួងរតនសម្បត្តិគ្រូពេទ្យស្អាតជាក្មួយរបស់លោកលួងរតនសម្បត្តិនិងជាគ្រូពេទ្យចិត្តធម៌ជួយព្យាបាលតាជើមថៅកែផាន់ជាសំណាញ់របស់លោកបាឡាត់និងជាមេចៅហើយនឹងមានតួអង្គមួយចំនួនផ្សេងៗដូចជាក្រុមកម្មការនិងគ្រូពេទ្យដែលព្យាបាលចៅចិត្តជាដើម